ហើយ Hello សួស្តីប៉ាក់យើងតោះថ្ងៃនេះយើងទៅហូបបាយនៅព្រៃទៀតហ៎បាយនៅផ្ទះមានតុកមានកៅអីមានចានឆ្នាំងអង្គុយស្រួលបួលហូបអត់ឆ្ងាញ់ទេតោះទៅព្រៃចឹងមនុស្សសាច់កម្មតោះតែហូបបាយនៅព្រៃបានឆ្ងាញ់ថ្ងៃហ្នឹងយើងទៅចិត្តទេធ្វើចការអំពៅភ្នំចាស់ទេហើយទស្សនភាពពេលព្រឹកក៏អត់បានថតដែររវល់ងួយតែដេកដេកតែក្នុងឡានមិនបានលេងអាលោកមិនបានលេងអីទេដល់តែពេលថ្ងៃឡើងដល់ម៉ោងធ្វើម្ហូបបានថតសកម្មភាពធ្វើម្ហូបធ្វើបាយធ្វើទឹកថ្ងៃហ្នឹងយើងទៅដល់ព្រៃម៉ោង7:07ដោយសាររវល់ទៅហូបបាយព្រឹកនៅកំពង់មូលកទួហើយឆ្លៀតទិញសាច់គោ1គីឡូយកមកដល់ម៉ោងបាយក៏គាត់តែកាប់មីអាស័យយកមកធ្វើតបៀតអាំងសាច់គោហូបបាយបាយនេះឆ្អិនមែនអត់ទេហើយជាងពៅគាត់កំពងអាលោកនិងកំពងតាទាហើយអំពងតែកំពងអាលោកកំពងតាទាហ្នឹងស្រាប់តែអាលោកគេចូលដើមអញ្ចឹងអត់មើលអារបស់ដែលធ្វើនៅក្នុងផ្ទះនេះទេនោះទៅមើលអាលោកនៅក្រៅដើមទុំលើមែឈើនោះវិញអាក្នុងផ្ទះនេះអត់ខំប្រឹងចម្អិនឲ្យឆាប់ឆ្អិនទេសាច់គោឥឡូវឆ្អិនហើយដូចជារឿងចង់ឆ្អិនជ្រុលអស់ឈាមម្លីងហើយកូនទាយើងក៏ឆ្អិនដែរចាំបាយទឹកហើយអាបំពងអាលោកកំពងតាទាហ្នឹងក៏ឆ្អិនដែរតោះយើងរៀបចំបាយទឹកបាក់យើងជាងពៅហ្នឹងក៏គាត់ថាគាត់អត់ឃ្លានទេតែធ្វើម៉េចឲ្យគាត់ចេះតែកំដរកំដរយើងហូបទៅតែមាត់គាត់ដូចរៀងរំរហូត ក្រៀមវិញឆ្អិនវិញហ្នឹងតែអែមឆ្ងាញ់ គ្រប់ហ៎គាត់ ពើខកហុកហុកដូចជាពើផ្លក់ កូនទា ទៅខែដល់ចាំមកអត់បាច់ឲ្យលូតដល់ធ្វើចឹងបាយអត់អមើលទេ ម៉ោងបាយហើយតែបានដាក់អាឡោកចឹងបើមានអាឡោកចូលដើមណាវល់តែហើបគូតមើលអាឡោកចុះឡើងចុះឡើងគ្មានបានបាយត្រង់មាត់ទេហូបបាយលែងឆ្ងាញ់ហើយពងតែបាយឆ្ងាញ់ផងវាគិតថាដូចខ្វះទឹកមកទៅធ្លាក់ទឹកពីលើមេឃមករត់ចែកជើង បាយ ព្រៀប អត់តហើយផងលេងអញ្ចឹងហ្មងហ្មង អើយអើយ តាមទៅតាមទីហើយ នាំគ្នារត់ចូលជ្រកក្នុងឡានបាយម្ហូបអីហ្នឹងទឹកពេញចានអស់ អត់មកពីពើ ភ្លៀងកាន់តែយូរទៅវាកាន់តែខ្លាំងទៅមេឃយើងមើលទៅខាងណាក៏ឃើញកសករបស់សុទ្ធតែទឹកអស់គាត់អង្គុយចាំនៅក្នុងឡានថាជា2ម៉ោងជាងមេឃរៀងស្បើយភ្លៀងតិចយើងចេញពីប្លុកហ្នឹងមកព្រោះមើលទៅប្លុកហ្នឹងវាភ្នំជុំវិញមើលទៅដូចជាអត់ស្បើយទឹកភ្លៀងដល់ពេលយើងចេញមកដល់ក្រៅវារៀងមានអាលឹមខ្លាយខ្លះហើយតែវាអត់ដាច់គ្រាប់ទេឥឡូវហ្នឹងយើងនឹកឃើញថាឃ្លានកាហ្វេហើយអញ្ចឹងក៏រៀបចំឆុងកាហ្វេឆុងអីនៅគូតឡានហ្នឹងហ្មងហើយអូនកើកើគាត់ថាគាត់ឃ្លានកាហ្វេឥឡូវគ្រាន់តែយើងចោះភ្លាមគាត់ទាញសាច់អាំងយកមកប្រហើយបាទព្រោះមុនហ្នឹងគាត់អត់ទាន់អស់ចិត្តណាវាមេឃភ្លៀងដេញគាត់អត់បានហូបឲ្យពេញមាត់ណា ជួយមក យើងកំពុងតែឆុងកាហ្វេហ្នឹងមេឃនៅតាមររឿងរហូតអត់មានឈប់អត់មានស្បើយសោះហ្មង តិចសើមជីក៏ហើយលោកអើយអត់រាំងអត់អីសោះនេះ អូទៅតិច អីគេ សាច់គោ ចាស៊ីសាច់អត់អស់ហើយចាក់សាច់ចោលយ៉ាងចឹងអីងាប់អឺ ថងទៅបើហូបអស់ហូបអស់ហើយចឹងថ្ងៃកើតអស់ហើយ ហាប់ប្រហាប់វាប្រហាប់វានេះ អូនកើកើញ៉ាំដៃគាត់កាន់កញ្ឆែងជាប់រហូតហ្មងអត់មានប្រឡែងសោះស្រឡាញ់កញ្ឆែងហ្នឹងណា យកទុកអីបងហំ អូនកើកើខ្ញុំឃើញកាហ្វេពុះឲ្យក្លិនឈ្ងុយភ្លាមឥឡូវគាត់សលាក់កញ្ច្រែងសាច់ចុះឲ្យទាញកែវកាហ្វេដាក់ពីរកែវមុនខ្ញុំទៀត អឺជីវិត អីសុកចៃ មក មក ស្គាល់ជាងពៅសោះ ណាដាក់តិចទៀតឲ្យវាខ្សោយ តិចខ្លាំងអូខេមកក្តៅល្អមែនមកសុំព្រាថ្ងៃដាក់គូឡានសុតសាមkhông lẩu á ពេលគូតឡានណាអត់គួរស្រស់ឃើញទេទៀតអត់ ជាតិទៅ ដាក់ទៀតអត់ មួយទៀត មួយទៀត ហើយចូលចូល តែផឹកផឹកយ៉ាងយ៉ាងហ្នឹងមកមិនបានផឹកចា មួយទៀតតែសុំកាហ្វេដល់ទីទៀតបង ចាំមើលđâyដាក់តែកាហ្វេ គេគេគេញៀនស្រីឯងញៀនព្រៃ ចូលមកហឺអូមើលគុំហ្នឹងស្អាតហ่ะវាឡើង មើលហ្នឹងស្អាត កលាក់កលាក់កលាក់វាច្រើនស្ទាប់ នេះព្រឹកមិញប៉ាក់យើងមានឆ្ងល់ថាមិនបានមានអាឡោកអាំងមន់ទឹកអាំងពួកអត់បានលេងអាឡោកផងនេះឥឡូវមូលហេតុពិតប្រាកដគឺអូនកកើនេះជាពីមគាត់បាញ់ត្រង់អាដាក់ត្រូវដាក់ត្រូវហ្មង ចុយលេខ2គ្រាប់ត្រូវទាំង2គ្រាប់ឆើយមកមើលដាក់ លំហ្នឹងយ៉ាងពើ ម្រាមចោលចោលដែរ ទៀតទៀត យើងហូបកាហ្វេហើយឥឡូវយើងរៀបចំចេញពីជាការអំពៅនឹងមកក្រៅវិញតែដោយសារតែថ្ងៃហ្នឹងមេឃវាភ្លៀងខ្លាំងពេកធ្វើឲ្យហើមដីយើងបើកឡានចេញទៅវិញល្អិលពេញផ្លូវទាំងអស់នេះឡានយើងមានប៉ងផងបឡានអត់ប៉ងវិញពិបាកហើយហើយអញ្ចឹងសម្រាប់បងប្អូនដែលទៅលេងនៅក្នុងហ្នឹងបើសិនជាឃើញមេឃភ្លៀងខ្លាំងឆាប់ចេញមកវិញព្រោះផ្លូវហ្នឹងវាល្អិលខ្លាំងហ្មងហើយយើងជិះចុះជិះឡើងវែងពេញតែហ្នឹងទៀតទ្រាំតែចេញមកដល់ខាងក្រៅវិញយូរហើយឡានទួងកង់រហូតបើយើងសៀនតែឈប់ភ្លាមឡានទួងកង់ហ្មង ជាប់ផុងដល់កផុកមកផុកណាទាំងតាប់ទាំងតាប់ ដោយសារតែមេឃវានៅតែអាប់អួររហូតដល់ពេលអញ្ចឹងម្នាក់ម្នាក់គិតថាឥឡូវយើងត្រឡប់មកផ្ទះវិញទាំងថ្ងៃហ្នឹងហ្មងដល់ខ្ជិលលេងដល់ល្ងាចព្រោះមេឃសតុំអាប់អួរវាខ្យល់រហូតអញ្ចឹងយើងលេងអត់កើតដដែលអញ្ចឹងសកម្មភាពដែលយើងទៅលេងព្រៃនៅថ្ងៃហ្នឹងត្រូវបានបញ្ចប់តែប៉ុណ្ណឹង។